ម៉ែមកហូបមីហលម៉ែចុះមីហលឲ្យទិញទិញកាលម៉ែម្ដងខ្ញុំទិញមីកូរីណូ spicy hot pot យកមកធ្វើបដោយហ្នឹងម៉ែស្រួលលឿនទៀតមកម៉ែចូលមកយូរណាស់ហើយក៏មិនធ្វើម៉ែនិងខ្ញុំចំណងចំណុចចិត្តម្ហូបអាហារការស្លៀកពាក់និងការរស់នៅគឺខុសគ្នាទាំងអស់មានតែម្យ៉ាងឯងដែលដូចគ្នាគឺចូលចិត្តញ៉ាំមីហិលតែពេលចង់ហូបម្ដងសឹងថាបាត់ចង់វិញដោយសារខ្ញុំត្រូវជិះពីផ្ទះខ្ញុំទៅទីរួមខេត្ត25ទៅ30គីឡូបានមានកន្លែងលក់មីហិលជួនកាលទៅដល់គេបិទហាងទៀតក៏មានដែរខាតាំងពេលវេលាខាតាំងថាប់ការទៀតតែឥឡូវម៉ែនិងខ្ញុំលែងខ្វល់ហើយសឹងថាដាក់តែឆ្នាំងចាក់ទឹកបានញ៉ាំភ្លាមភ្លាមមកព្រោះឥឡូវខ្ញុំមានមីកូរីណូ spicy hot pot រសជាតិមីហិល7កម្រិតនៅផ្ទះស្រាប់ថែមតែបន្លែតិចតួចដែលយើងមានហើយបន្លែទាំងអស់នេះបើសិនជាយើងបានត្រាំទឹកកក2ទៅ3នាទីកាន់តែស្រួយឆ្ងាញ់បូករួមជាមួយសាច់គោប្រហិត hot dog ហើយមានគ្រឿងសមុទ្រថែមទៀតកាន់តែអែមបន្លែដែលយើងយកមកប្រើជាមួយមីហិលតឹងម៉ាណាយើងចិតហើយតែត្រាំទឹកទុកពី10ទៅ15នាទីបានល្អខ្ញុំបានត្រាំរួចហើយបន្ទាប់មកយើងរៀបចំប្រហិតនិងហាន់សាច់ទុកឲ្យស្រាប់អូសម្រាប់បន្លែនិងសាច់បងប្អូនចង់ដាក់អីក៏បានដែរតាមចំណងចំណូលចិត្តមានតិចដាក់តិចមានច្រើនដាក់ច្រើនខ្ញុំចូលចិត្តញ៉ាំច្រើនជាងដាក់រៀងច្រើនតិចក្រោយពីរៀបចំបន្លែសាច់គ្រឿងក្រៅអស់ហើយយើងដាក់ដាំទឹកប្រើទឹក450មីលីលីត្រកុំឲ្យលើសព្រោះអត់ឆ្ងាញ់យើងដាក់ដាំទឹកឲ្យពុះសិនបើសិនបាទបងប្អូនរៀបចំមីកូរីណូនិងបន្លែដាក់នៅក្នុងឆ្នាំងមុនហើយចាំចាក់ទឹកតាមក្រោយធ្វើឲ្យសរសៃមីរបស់យើងនឹងរីកអត់ស្វិតឆ្ងាញ់ទេហើយចំណែកបន្លែវិញក៏ទ្រមធ្ងន់ធ្ងរដែរអញ្ចឹងយើងត្រូវដាំទឹក450មីលីលីត្រឲ្យពុះសិនបន្ទាប់មកចាំដាក់មីហើយនឹងចាក់គ្រឿងផ្សំជាកញ្ចប់នឹងចូលគ្រឿងផ្សំកញ្ចប់មានប្រមាណបងប្អូនចាក់ទាំងអស់ទៅរសជាតិប៉ុណ្ណឹងគឺល្មមមកបើសិនបើចូលចិត្តរសជាតិជូរជាងនោះបងប្អូនអាចថែមទឹកខ្មេះមកស្លាបព្រាឬក៏ក្រូចឆ្មារមកចំណិតក៏បានដែរតែសម្រាប់ខ្ញុំអត់បាក់ថែមគ្រឿងទេសផ្សេងទេព្រោះរសជាតិប៉ុណ្ណេះគឺឆ្ងាញ់ហើយបន្ទាប់ពីដាក់គ្រឿងក្រៅរបស់យើងអស់ហើយយើងគ្របទុករយៈពេល4នាទីតែ4នាទីទេណាបន្ទាប់ពី4នាទីហើយបើក្របមកអូយឈ្ងុយម៉ែមកហូបមីហលម៉ែចុះមីហលឲ្យទិញទិញកាលម៉ែម្ដងខ្ញុំទិញមីកូរីណូ spicy hot pot យកមកធ្វើបដោយហ្នឹងម៉ែស្រួលលឿនទៀតមកម៉ែចូលមកយូរណាស់ហើយក៏មិនធ្វើមីកូរីណូ spicy hot potរសជាតិមីហលបើកម្រិតម្ចាស់នេះហ៎រសជាតិអត់ចាញ់ហាងឯងបងប្អូនអត់បាក់ថែមថយគ្រឿងអីផ្សេងទៀតក៏ឆ្ងាញ់សរសៃមីវិញទន់ស្វិតហូបមួយម៉ាត់ទៅចង់ហូបមួយម៉ាត់ទៀតបានហូបមីកូរីណូដូចបានហូបមីនៅក្នុងប្រទេសកូរ៉េចឹងបងប្អូនអាចសាកល្បងធ្វើទាំងអស់គ្នាបានងាយស្រួលអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ